ហើយយើងមើលទៅពិតជាស្រស់ស្អាតមែនទែនបាទកន្លែងនេះបាទមិនធម្មតាស្រស់ស្អាតទេបាទធំហើយជ្រៅទៀតបាទកន្លែងស្ទឹងតូចនៅខាងសំរងតងកំពង់ស្ពឺយើងនេះបាទនេះប្រហែលជាចិត្តសម្រាប់ហ្នឹងនៅចំណុចថងនេះបាទកន្លែងនេះហ่าជាកន្លែងដែលជាចំណុចចាប់ដើមចូលនៃស្ទឹងតូចបាទស្ទឹងតូចយើងនៅចំណុចស្ទឹងប្រិចថោតហើយបាទបងប្អូនកន្លែងនោះខាងមុខនេះជាទ្វារទឹកបាទទ្វារទឹកនៃស្ទឹងតូចយើងតែបងជាកន្លែងបែកផ្នែកនៃទីណោពីខាងស្ទឹងប្រិចថោតមកបាទនេះនៅខាងស្រុកសំរោងតងខេត្តកំពង់ស្ពឺហើយបាទនេះដែលសាបាតបលាយវាមានថ្មអញ្ចឹងនៅវាធ្វើតាបុករៀបបាតបលាយនោះសត្វដុំថ្មនោះធំអញ្ចឹងវាធ្វើការបិទបុកមានថ្មនៅខាងស្ទឹងតូចស្ទឹងតូចលាយស្ទឹងតូចខាងខាត់ស្ទឹងស្ពឺស្រុកសំរោងតងគឺជាស្ថានភាពគ្រឿងចាក់ excavator បាទជាច្រើនគ្រឿងកំពុងតែអនុវត្តគម្រោងជីកស្ដារបលាយស្ទឹងតូចនៅខាងស្រុកសំរោងតងខេត្តកំពង់ស្ពឺបាទបាទឃើញថាស្ថានភាពគ្រឿងចាក់នេះគេធ្វើមកយូរហើយបាទហើយការធ្វើនេះក៏បានច្រើនហើយដែរបាទបាទហើយបច្ចុប្បន្ននេះកំពុងធ្វើការតាមដំណាក់កាលបន្តបន្តទៀតបាទបាទបងប្អូនអាចមើលតាមរយៈវីដេអូដ្រូនបាទខ្ញុំនឹងចេញវីដេអូតាមរយៈវីដេអូដ្រូនថតឲ្យបងប្អូនបានទស្សនាបានឃើញច្បាស់ជាងបាទសូមអរគុណច្រើន